he will restore again បាទកម្មវិធីរបស់ផងយើងបាទ based on the promise of God នៅក្នុងព្រះគម្ពីរអេសាយជំពូក61ខ1ដល់ខ7បាទ700ឆ្នាំមុនពេលបាទដែលព្រះយេស៊ូវជាព្រះម្ចាស់និងជាព្រះសំគ្រោះនៃយើងព្រះអង្គទ្រង់បានយាងមកកាន់ផែនដីដើម្បីយករោគជាពេលនោះសគត់នៅលើជ័យកាងជំនួសបាបយើងព្រះវិញ្ញាណបរិសុទ្ធបានសន្ធិដ្ឋនៅលើអេសាយហើយបានបើកសម្ដែងតាមរយៈលោកនៅព្រះハរតីរបស់ព្រះដ៏ជាម្ចាស់នៅគម្រោងការរបស់ព្រះដ៏ជាប្រវោបិតាបាទអំពីកិច្ចការទាំងឡាយដែលទ្រង់បានទុកនៅលើអង្គព្រះយេស៊ូវគ្រីស្ទហើយទឹកព្រះទ័យរបស់ផងព្រះអង្គដែលទ្រង់ចង់សម្រេចនៅក្នុងពួកបរិសុទ្ធហើយបាទសេចក្តីទំនាយនេះបាទគឺទៅតែសម្រេចបានមួយផ្នែកបាទតូចប៉ុណ្ណោះនៅក្នុងសេចក្តីទំនាយទាំងមូលបាទហើយយើងកំពុងតែស្ថិតនៅក្នុងបាទផ្នែកបាទក្នុងពេលវេលានៃសេចក្តីជំនឿនោះផងដែរសូមមើលជាមួយខ្ញុំទៅកាន់ព្រះគម្ពីរអេសាយចំពោះ61ខ1ទៅខ7បាទនេះគឺជា themes worth សម្រាប់បាទកម្មវិធីថ្ងៃនេះបាទអេសាយចំពោះ61ខ1រហូតដល់ខ7ពុកម៉ែបងប្អូនបាទលោកអ្នកបងប្អូនចាប់ផ្ដើមជាមួយគ្នាបាទលោកអេសាយបានថាម៉េចវិញ្ញាណរបស់អ្នកណាសន្ធិដ្ឋលើគាត់វិញ្ញាណអ្នកណាបាទវិញ្ញាណនៃព្រះអម្ចាស់របស់ព្រះយេហូវ៉ាបាទខ្ញុំនៅក្នុងកន្លែងនេះគឺសំដៅទៅលើព្រះយេស៊ូវបាទអីគេមេសាយ៉ាបាទសំដៅទៅលើបាទព្រះគ្រីស្ទបាទពីព្រោះព្រះវិញ្ញាណរបស់ផងព្រះយេហូវ៉ាបានសន្ធិដ្ឋនៅលើយ៉ាងម៉េចដែរលើអេសាយដើម្បីឲ្យអេសាយបានបើកសម្ដែងឲ្យឃើញនៅព្រះハរតីរបស់ព្រះជាម្ចាស់ដែលទ្រង់នឹងបញ្ជូនព្រះរាជបុត្រារបស់ផងព្រះអង្គឲ្យមកដើម្បីនឹងបំពេញនៅសេចក្តីបាទសន្យាដើម្បីធ្វើឲ្យរាជរបស់ផងព្រះដែលសៅសោកបានមានអំណរឡើងវិញអាមែនបាទទាំងអស់នេះសុទ្ធតែបាទព្រះបន្ទូលសន្យាដែលកំពុងតែសម្រេចឲ្យលោកអ្នកបងប្អូនដែលទទួលជឿព្រះអង្គជាព្រះម្ចាស់ជាព្រះសង្គ្រោះលោកអ្នកបងប្អូនកំពុងតែស្ថិតនៅក្នុងសេចក្តីសន្យាមួយនេះអាមែនពីព្រោះលោកអ្នកបងប្អូននឹងរួមទទួលពររួមសោយរាជបាទជាមួយនឹងអាប់រ៉ាហាំអាមែនបាទពីព្រោះលោកអ្នកបងប្អូនជាកូននៃសេចក្តីជំនឿអញ្ចឹងឥឡូវយើងមើលតើព្រះបានសន្យាអីខ្លះជួយរាប់ជាមួយគ្នានៅសេចក្តីសន្យារបស់ព្រះវិញ្ញាណព្រះយេហូវ៉ាសន្ធិដ្ឋលើខ្ញុំពីព្រោះព្រះយេហូវ៉ាទ្រង់បានចាក់ប្រេងតាំងខ្ញុំឲ្យផ្សាយនឹងល្អដល់មនុស្សតបក្រនេះគឺជាព្រះរាជបេសកកម្មនៃអង្គព្រះយេស៊ូវគ្រីស្ទដែលទ្រង់យាងចុះពីស្ថានសួគ៌មកដើម្បីបាទយ៉ាងម៉េចដែរដើម្បីសម្រេចនៅក្នុងព្រះទ័យរបស់ផងព្រះអង្គក្នុងការនាំនៅព្រះពរមកដល់រាជរបស់ផងព្រះអង្គបាទហើយដើម្បីឲ្យយើងបានដឹងបាទថានេះបាទយ៉ាងម៉េចដែរដើម្បីឲ្យយើងបានដឹងថានេះគឺជាបាទសេចក្តីទំនាយស្ដីពីព្រះយេស៊ូវពីព្រោះលូកាចំពុក4ព្រះយេស៊ូវថាទំនាយហ្នឹងគឺពីព្រះអង្គអាមែនអត់មានច្បាស់ជាងនឹងតទៅទៀតទេបាទហើយបន្តិចទៀតយើងនឹងអានជាមួយគ្នានៅក្នុងព្រះគម្ពីរលូកាចំពុក4បាទឥឡូវនេះយើងមើលតទៅទៀតយ៉ាងម៉េចទៅបាទពីព្រោះព្រះយេហូវ៉ាទ្រង់ចាក់ប្រេងតាំងខ្ញុំពាក្យ anointed មានន័យបាទប្រេងនៅក្នុងដំណាក់របស់ផងព្រះចាក់ទៅលើមនុស្សតែពីរប្រភេទប៉ុណ្ណោះទី1សម្ដេចសង្ឃទី2គឺជាស្ដេចដើម្បីឲ្យគេទទួលមុខការពិសេសបាទដើម្បីទទួលសិទ្ធិទទួលអំណាចដើម្បីនឹងចេញទៅសម្រេចកិច្ចការថ្ងៃថ្វាយជាព្រះជាម្ចាស់ហើយប្រេងដែលព្រះដ៏ជាប្រវរបានបិតាបានចាក់មកលើអង្គព្រះយេស៊ូវបាទគឺជាព្រះវិញ្ញាណបរិសុទ្ធនេះបានបាទដើម្បីឲ្យទ្រង់យ៉ាងម៉េចដែរបានបាទទទួលសិទ្ធិអំណាចបាទពីស្ថានសួគ៌ក្នុងការផ្ដាច់ចំណងវិញ្ញាណបណ្ដាសាហើយនាំប្រជារាស្ត្ររបស់ព្រះអង្គដែលជាប់ចំណងដែលមានបន្ទុកមានបញ្ហាត្រឡប់ទៅឲ្យព្រះជាអម្ចាស់ឡើងវិញហើយយើងឃើញយ៉ាងម៉េចដែរនៅក្នុងព្រះគម្ពីរលូកាហើយនៅក្នុងដំណឹងល្អដទៃផ្សេងទៀតសាវកលោកយូហានបាបទីបានប្រាប់ថាខ្ញុំមិនស្គាល់ទ្រង់ទេតែព្រះវិញ្ញាណតែព្រះបានប្រាប់ខ្ញុំថាអ្នកណាដែលព្រះវិញ្ញាណសន្ធិដ្ឋលើគឺអ្នកនោះឯងអាមែនហើយនៅពេលដែលព្រះយេស៊ូវកំពុងតែជាមួយទឹកព្រះវិញ្ញាណបរិសុទ្ធក៏យាងចូលមកហើយមានសម្លេងនៅលើមេឃថានេះជាកូនស្ងួនភ្ងាអញជាទីពេញចិត្តអញណានោះគឺជាអីគេការ
anointed ដោយស្ថានសួគ៌បាទដើម្បីបាទយ៉ាងមិនដែរឲ្យព្រះយេស៊ូវបំពេញបេសកកម្មថ្វាយព្រះដ៏ជាព្រះបិតានៃយើងបាទហើយបាទបេសកកម្មនោះមិនមែនគ្រាន់តែបំពេញនៅលើជើងឆ្កាងនោះគឺគ្រាន់តែជាផ្នែកមួយក៏ប៉ុន្តែបាទទ្រង់នៅតែបំពេញរហូតដល់ពេលបច្ចុប្បន្នសូមមើលតទៅទៀតបាទតាំងខ្ញុំឲ្យផ្សាយនឹងល្អដល់មនុស្សទាល់ក្របាទលោកអ្នកបងបាទនៅក្នុងព្រះគម្ពីរម៉ាថាយបាទព្រះយេស៊ូវបានបង្រៀននៅក្នុងព្រះគម្ពីរម៉ាថាយចំពុក5 6 និង 7យើងហៅ Sermon of the Mount បងថាម៉េចបាទមានពរហើយបាទអស់អ្នកដែលក្រខ្សត់ខាងវិញ្ញាណត្បិតនគរឋានសួគ៌ជារបស់ផងហ្នឹងអាមែនបាទអញ្ចឹងបាទនេះគឺជាអ្វីបាទហើយជាក់ស្ដែងយើងឃើញការពិតព្រះមានសិទ្ធិមានអំណាចដើម្បីធ្វើឲ្យអ្នកក្រខ្លាយទៅជាអ្នកមានទ្រព្យធននៅលើផែនដីនេះក៏ប៉ុន្តែបាទយ៉ាងមិនដែរដើម្បីឲ្យគេមានទ្រព្យធននៅលើផែនដីគេត្រូវមាននគរព្រះជាមុនអញ្ចឹងហើយបានព្រះគម្ពីរម៉ាថាយចំពុក6ខ33ថានគរព្រះបានមកដល់មុនទើបទ្រព្យសម្បត្តិបានមកដល់តាមក្រោយបាទព្រះអង្គមានទូថាម៉េចចូលស្វែងរកនគរនិងសេចក្តីសុចរិតនៃព្រះជាមុននោះទើបគ្រប់របស់ទាំងអស់បានប្រទានមកអ្នករកនេះថែមទៀតផងពីព្រោះនៅពេលដែលមនុស្សមិនស្គាល់ព្រះជាម្ចាស់ហើយត្រូវបានទទួលព្រះពរពីព្រះដើម្បីឲ្យគេមានទ្រព្យធនគេកាន់តែឆ្ងាយពីព្រះអញ្ចឹងហើយបើព្រះគម្ពីរនិយាយថាមនុស្សអ្នកមានពិបាកចូលនគរឋានសួគ៌ណាអាមែនបាទប៉ុន្តែអ្វីដែលព្រះយេស៊ូវនិយាយពីអ្នកក្របងធ្វើឲ្យទៅជាអ្នកមាននៅកន្លែងនេះបាទគឺព្រះអង្គចង់និយាយអំពីអ្នកដែលទទួលខ្លួនថាខ្ញុំក្រខ្សត់ខាងវិញ្ញាណបាទខ្ញុំជាមនុស្សមានបាបខ្ញុំជាមនុស្សទូទុកខ្ញុំជាប់ចំណងខ្ញុំជាប់វិញ្ញាណខ្ញុំជាប់បណ្ដាសាខ្ញុំមិនអាចជួយខ្លួនឯងបានសូមព្រះយេស៊ូវជួយខ្ញុំផងបងថានៅពេលដែលឯងទទួលស្គាល់ថាឯងជាមនុស្សក្រខ្សត់ខាងវិញ្ញាណពឹងពាក់ខ្លួនឯងលែងបានហើយរត់មកពឹងព្រះអង្គឯងនឹងខ្លាយទៅជាអ្នកមានឯងនឹងបានរួចពីបាបអាមែននេះគឺជាអ្វីហើយជាក់ស្ដែងយើងឃើញនៅក្នុងអត្ថបទព្រះបន្ទូលព្រះអង្គនៅពេលដែលព្រះយេស៊ូវគង់នៅប្រជញ្ញនៅលើផែនដីនៅឡើយទោះទ្រង់អាចនឹងធ្វើនំប៉័ង5ដុំត្រី2ឲ្យមនុស្ស 5,000 នាក់បរិភោគហើយនំប៉័ង7ដុំហើយនឹងបាទត្រីខ្លះទៀតឲ្យមនុស្ស 4,000 នាក់បានបរិភោគព្រមទាំងផ្ដាច់ចំណងវិញ្ញាណបណ្ដាសាក៏ប៉ុន្តែទ្រង់យ៉ាងម៉េចដែរបាទទ្រង់មិនបានដោះអ្នកក្រណាម្នាក់ហើយធ្វើគេឲ្យខ្លាចជាអ្នកមានខាងឯសាច់ឈាមនៅលើលោកនេះទេអាមែនបាទអាមែនដូច្នេះយើងដឹងហើយថានេះគឺជាអត្តន័យធៀបខាងឯវិញ្ញាណក៏ប៉ុន្តែសួរថាតើយើងបដិសេធព្រះជាម្ចាស់បាទថាទ្រង់មិនអាចនឹងធ្វើឲ្យយើងខ្លាចទៅជាអ្នកទូធាឬមានបាននៅក្នុងសាច់ឈាមទេខ្ញុំមិនបានបដិសេធទេបាទពីព្រោះព្រះគម្ពីរម៉ាកុសបាននិយាយថាម៉េចគ្មានអ្នកណាដែលចោលផ្ទះសម្បែងឪពុកម្ដាយប្រពន្ធកូនបាទដោយយល់ដល់នគរព្រះជាម្ចាស់នឹងមិនបាន 100% ឡើងវិញទាំងនៅផែនដីនៅឋានសួគ៌នោះទេអាមែនអញ្ចឹងព្រះគម្ពីរ support គិតទៅវិញទៅមកព្រះអាចធ្វើគ្រប់ទាំងអស់បានយើងកុំយកព្រះអង្គទៅដាក់ក្នុងប្រអប់ឲ្យប្រាប់ថាព្រះអង្គធ្វើបានតែអញ្ចេះធ្វើមិនបានអត់ទេបាទអាមែនព្រះអង្គចង់ធ្វើអីឲ្យមានអនាគតព្រះអង្គទេបាទគឺយើងគឺគ្រាន់តែរៀនឲ្យយល់ប្រហតិព្រះឲ្យចុះចូលទៅអាមែនបាទបើព្រះបណ្ដាចិត្តយើងប្រាប់ថាបាទព្រះអង្គចង់ឲ្យយើងមានអញ្ចឹងយើងអធិដ្ឋានទៅហើយជឿអស់ពីចិត្តទៅព្រះនឹងជួយយើងបាទអាមែនក៏ប៉ុន្តែព្រះនៅពេលដែលព្រះចង់ធ្វើការនៅក្នុងអ្នកណាម្នាក់ទ្រង់នឹងបណ្ដាលនៅក្នុងវិញ្ញាណគេទោះបីជាផ្ដាច់ចំណងវិញ្ញាណបណ្ដាសាទោះបីជាជំងឺឬទោះបីជាទ្រព្យធនក៏ដោយព្រះអង្គនឹងបណ្ដាលនៅក្នុងវិញ្ញាណគេផ្ទាល់អាមែនបាទមិនមែនជាទូទៅទេសូមមើលទ្រង់បានចាត់ខ្ញុំឲ្យមកបាទអញ្ចឹងបេសកកម្មរបស់ផងព្រះយេស៊ូវឯគេប្រោសមនុស្សដែលមានចិត្តសង្រេងយ៉ាបាទសង្រេងព្រះគម្ពីរបានប្រាប់ថាម៉េចបាទសង្រេងយ៉ាងម៉េច broken heart បាទ broken heart អ្នកមានចិត្តសង្រេងអ្នកដែលមានចិត្តខ្ទេចខ្ទាំលោកអ្នកបងទំនុកកាំងនិយាយថាម៉េចព្រះអង្គសួរទៅកាន់អ្នកថ្វាយគុំព្រះអង្គបាទអញចង់យកអីមកថ្វាយអញចង់យកមាសមកថ្វាយអញបាទអញមិនខ្វះឡើយអញចង់យកយ៉ាញ់បូជាមកថ្វាយអញសត្វក្នុងព្រៃសត្វជារបស់ផងអញអ្វីដែលអញត្រូវការវិញ្ញាណខ្ទេចខ្ទាំអាមែនជើងបងប្អូនទាំងឡាយដែល broken heart in any case បាទគ្រប់ប្រភេទបាទព្រះយេស៊ូវយាងមកដើម្បីដោះអ្នកព្រះយេស៊ូវយាងមកដើម្បីព្យាបាលអ្នកព្រះយេស៊ូវយាងមកដើម្បី restore អ្នកហើយនោះគឺជាបុព្វហេតុដែលនាំឲ្យទ្រង់បង្កើតកម្មវិធីនេះឡើងតាមរយៈ TV អាមែនបាទបងថាម៉េចមក broken heart restore ឡើងវិញហើយបងថាម៉េចនឹងប្រកាសពីសេចក្តីប្រោសលោះដល់ពួកឆ្លើយបាទ proclaim liberty to captive liberty មានន័យថាសេរីភាព
អាមែនសេរីភាពពីគេសេរីភាពទាំងខាងសាឈាមសេរីភាពទាំងខាងវិញ្ញាណសេរីភាពទាំងពីចំណងវិញ្ញាណអរិយសាតាំងមនុស្សទាំងឡាយណាដែលមាន depression មនុស្សទាំងឡាយណាដែលមានអារម្មណ៍ថាខ្ញុំតាំងពីដូនតាគឺជាទីយាតរបស់ផងពួកវិញ្ញាណអាក្រក់ហើយចង់រួចពីចំណងវិញ្ញាណបណ្ដាសាបាទព្រះជាម្ចាស់មកដើម្បីរំដោះអ្នកចេញពីគ្រប់ទាំងវិញ្ញាណអរិយអសោយទាំងអស់នោះហើយដោះអ្នកឲ្យមានសេរីភាពអាមែននេះគឺជាអ្វីដែលព្រះគម្ពីរបានសម្ដែងបងថាម៉េចហើយប្រកាសពីសេចក្តីប្រោសនោះរបស់ពួកឆ្លើយនឹងដោះលែងពួកអ្នកដែលជាប់ចំណងព្រមទាំងប្រកាសពីឆ្នាំដែលព្រះយេហូវ៉ាទ្រង់សពប្រតិឆ្នាំដែលព្រះយេហូវ៉ាសពប្រតិចាប់តាំងពីពេលណាលោកអ្នកបងចាប់តាំងពីពេលដែលព្រះគ្រីស្ទយ៉ាងម៉េចដែរឆ្នាំដែលព្រះអង្គសពប្រតិចាប់តាំងពីពេលដែលព្រះគ្រីស្ទព្រមទទួលនៅចំពោះព្រះវិតាថាព្រះអង្គខ្ញុំព្រមទទួលបេសកកម្មក្នុងការជៀនចូលមកកាន់ផែនដីបាទព្រះអង្គខ្ញុំព្រមទទួលបេសកកម្មដើម្បីនឹងបាទរងទុក្ខជំនុំពើបាបរបស់មនុស្សទោះដល់ស្លាប់ក៏ដោយអាមែនបាទនេះគឺជាឆ្នាំដែលព្រះអង្គសពប្រតិចាប់តាំងពីឆ្នាំនោះរហូតតទៅបាទគឺជាឆ្នាំដែលទ្រង់សពប្រតិរហូតមកដល់ថ្ងៃនេះហើយរហូតទៅដល់រាជ1000ឆ្នាំទៀតបាទនេះជាក្នុងកំឡុងពេលវេលា the year of the Lord favor អាមែនអញ្ចឹងបាទលោកអ្នកបងប្អូនគឺជាម្នាក់ដែលរស់នៅក្នុងឆ្នាំនោះហើយឆ្នាំនោះនឹងបណ្ដូចឆ្នាំដទៃផ្សេងទៀតនោះឡើយអេមែនបាទបើលោកអ្នកបងប្អូនស្គាល់សិទ្ធស្គាល់អំណាចដើរក្នុងព្រះវិញ្ញាណលោកអ្នកបងប្អូនស្គាល់ថាខ្លួនឯងជាអ្នកណាលោកអ្នកបងប្អូននឹងមិននៅដដែលឡើយក្នុងព្រះនាមព្រះយេស៊ូវតមកទៀតលោកអ្នកបងប្អូនព្រះគម្ពីរបានប្រាប់ថាម៉េចបាទនឹងពីថ្ងៃដែលទ្រង់នឹងសងសឹកអានេះគឺជា part 2នៃសេចក្តីទំនាយបាទគឺព្រះអង្គនឹងសងសឹកដល់អស់ទាំងខ្មាំងសត្រូវដែលធ្វើបាបប្រជារាស្ត្ររបស់ព្រះជាម្ចាស់តែមិនតាន់ដល់ពេលណាឡើយទេអាមែនចឹងហើយបាននិយាយនៅក្នុងព្រះគម្ពីរលូកាចំពោះ4ព្រះអង្គអត់និយាយពីរឿងហ្នឹងបាទហើយតមកគឺជាផ្នែកទី2បាទគឺជាផ្នែកទី2ផ្នែកទី1ហ្នឹងគឺត្រឹមតែឆ្នាំព្រះអង្គសពតិនោះគឺជាបេសកកម្មដែលព្រះអង្គយាងមកលើកទី1អាមែនក៏ប៉ុន្តែបាទបេសកកម្មបន្តដទៃផ្សេងទៀតគឺចាប់ផ្ដើមមានរហូតដល់ពេលបច្ចុប្បន្នជាពិសេសចាប់តាំងពីថ្ងៃដែលជនជាតិអ៊ីស្រាអែលបានចាប់ផ្ដើមមានប្រទេសឡើងវិញបាទគឺទំនាយត្រូវបានសម្រេចយ៉ាងគំហុកបាទរាល់តែថ្ងៃបាទបើសិនជាលោកអ្នកបងប្អូនមើលបាទទទួលការបើកសម្ដែងពីព្រះហើយតាមដានសេចក្តីទំនាយបានសម្រេចយ៉ាងគំហុកចាប់តាំងពីឆ្នាំ1948មកគឺនៅពេលដែលព្រះបានប្រទានឲ្យអ៊ីស្រាអែលមានប្រទេសជាតិឡើងវិញពីថ្ងៃនោះឯងដែលព្រះជាម្ចាស់បានចាប់តាមថែរក្សាការពាររាជរបស់ផងព្រះជាម្ចាស់ពីប្រទេសអារ៉ាប់ទាំងឡាយដែលបានវាយប្រជារាស្ត្រព្រះអង្គដល់ទៅជាង10លើកតែគ្មានឱកាសឈ្នះសូម្បីតែម្ដងសោះចាប់តាំងពីពេលដែលពួកគេបាទមានតែស្ត្រីនិងកុមារបាទហើយមានតែក្របបែកស្អុយណារហូតមកដល់គេคล้ายទៅជាប្រទេសមួយដែលមានអាវុធយុទ្ធភ័ណ្ឌទំនើបលើសជាងប្រទេសណាទាំងអស់ដែលមាននៅក្នុងលោកបាទនេះគឺជាផ្នែកហើយនឹងសម្រេចតទៅទៀតបាទយើងឃើញនៅក្នុងកន្លែងនេះព្រះគម្ពីរបានប្រាប់តមកទៀតតើផែនការរបស់មកអីខ្លះបន្ទាប់ពីព្រះអង្គជួយអ្នកក្របន្ទាប់ពីបងប្រុសអ្នកមានចិត្តសង្រេងប្រុសដល់ពួកឆ្លើយដោះលែងដល់ពួកអ្នកដែលជាប់ចំណងប្រកាសពីឆ្នាំដែលទ្រង់សពតិហើយព្រះអង្គថាម៉េចបាទព្រះអង្គយាងមកយ៉ាងម៉េចកំសាន្តចិត្តខ2ដល់អស់អ្នកដែលសោយសោកកំសាន្តចិត្តបាទអ្នកដែលសោយសោកព្រះអង្គថាម៉េចto preach the acceptable year of Jehovah and the day of vengeance of our God to comfort all who mourn ណាបាទអ្នកសោយសោកតមកទៀតនឹងចែកដល់ពួកអ្នកដែលសោយសោកនៅក្រុងស៊ីយ៉ូនបានភួងលំអជំនួសបែព្រះអង្គថាម៉េចព្រះអង្គយាងមកដើម្បីបដូរដកបាទលើកគេចេញពីផេះនៃសេចក្តីរងទុក្ខរបស់គេហើយបំពាក់ភួងផ្កាជំនួសវិញOh so amazing ហើយប្រេងនៃសេចក្តីអំណរជំនួសសៅសោកព្រមទាំងអាវនៃសេចក្តីសរសើរជំនួសទុក្ខធ្ងន់ដែលគ្របសង្កត់ដើម្បីឲ្យគេបានហៅថាទីដើមឈើនៃសេចក្តីសុចរិតគឺជាដើមដែលព្រះយេហូវ៉ាបានដាំប្រយោជន៍ឲ្យទ្រង់បានតកាំងឡើងហើយតមកទៀតព្រះអង្គថាម៉េចបន្ទាប់ពីព្រះអង្គ restore ប្រជារាស្ត្ររបស់ព្រះអង្គ restore ព្រលឹង restore វិញ្ញាណ restore សុខភាពរបស់ផងគេហើយព្រះអង្គធ្វើម៉េចព្រះអង្គប្រើគេព្រះអង្គanointedគេព្រះអង្គដាក់ដៃលើគេព្រះអង្គឲ្យសិទ្ធិអំណាចគេដើម្បីទៅ restore ប្រជាជាតិរបស់គេ restore ពូជពងវងតកូលរបស់ផងគេតមកយើងឃើញយ៉ាងម៉េចដែរគេនឹងសង់អស់ទាំងទីខូចបងពីដើមឡើងវិញលោកអ្នកបងចងចាំនៅក្នុង
មុនពេលដែលព្រះបាទយ៉ាងមិនដែរនៅពេលដែលអេសាយបានទាយនេះឯងប្រជាជាតិអ៊ីស្រាអែលស្ទើរតែរលាយរួចទៅហើយទោះបីជាគេមិនទាន់បានធ្លាក់ទៅក្នុង captive បាទបាប៊ីឡូនក៏ពិតមែនក៏ប៉ុន្តែប្រទេសជាតិរបស់ផងគេដូចជាថ្ងៃរៀបលិចទៅហើយចាប់តាំងពីក្រោយសម័យសាឡូមោនមកគេបានបែកជាពីរហើយបងប្អូនឯងវាយគ្នាច្រឡំព្រមទាំងប្រជារាស្ត្រនេះបានចាប់ផ្ដើមងាកចេញពីព្រះហើយម្ដងទៀតគេចោលអនុភាពចាប់តាំងពីអីគេចាប់តាំងពីសិទ្ធិអំណាចសេដ្ឋកិច្ចហើយសិលធម៌រហូតតចុងបញ្ចប់បងលក់គេបាទពួកនគរខាងជើងឲ្យទៅឯអាសឺនគរខាងត្បូងឲ្យទៅជាបាប៊ីឡូនហើយអ្វីសពបែបយ៉ាងដែលដូនតារបស់គេជាពិសេសដេវីតព្រមទាំងសាឡូមោនដែលបានសាងសង់គ្រប់ទាំងហេដ្ឋារចនាសម្ព័ន្ធដែលមើលទៅដូចជាឋានសួគ៌ត្រូវបានคล้ายទៅជាផកទូលីហើយគំនោផេះ